នៅក្នុងសេចក្តីនេះខ្ញុំកណ្ដាលខ្ញុំបាទនឹងសូមដកស្រង់យ៉ាងសង្ខេបទៀតនៅក្នុងប្រជាដកដែលឈ្មោះថាសុធាភោជនៈជាដកទៀតនៅក្នុងខតកនិកាយជាដកអាស័យតនិបាតអាស័យតនិបាតទៀតនឹងនៅក្នុងព្រះជាដកនឹងគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដោយប្រារព្ធទៅលើភិក្ខុមួយអង្គនឹងកាលនោះមានភិក្ខុមួយអង្គនឹងឯងលោកបានបំពេញនៅវត្តបរិបត្តិដ៏ល្អប្រពេត្រួតត្រងនៅសេចក្តីជាយាមដើម្បីដកខាត់នៅកិលេសមានសិលស្អាតបរិសុទ្ធហើយប្រព្រឹត្តនៅសារានិយធម៌ដ៏ល្អក្នុងសារានិយធម៌នឹងឯងគឺថាមានមេត្តាកាយកម្មមេត្តាវចីកម្មមេត្តាមនោកម្មហើយនឹងមានការធ្វើទានជាដើមកាលដែលមានបដិគ្គាហកៈហើយដែលថាលោកមិនធ្វើទាននោះមិនដែលខានដែរគឺបើសិនជាលោកមិនទាន់បានធ្វើទានទេលោកពំរួមឆាន់ដោយខ្លួនឯងហើយមានពេលខ្លះដែលលោកធ្វើទាននោះរហូតដល់តែអស់សំបីតែខ្លួនលោកក៏មិនមានបានឆាន់ដែរម្ល៉េះហើយក៏ល្បីវត្តបរិបត្តិរបស់ភិក្ខុមួយអង្គនឹងឯងចឹងល្បីអញ្ចឹងហើយក៏បានសន្ទនាគ្នាភិក្ខុទាំងឡាយណាចឹងយីលោកមួយអង្គនោះលោកមានវត្តបរិបត្តិដូចជាព្រះបរមពោធិសត្វអញ្ចឹងលោកសុខចិត្តអត់ខ្លួនលោកលោកតែងតែមានការឲ្យទានដល់សាក់ព្រះមេចារីលោកប្រព្រឹត្តល្អណាស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់គង់នៅនាព្រះគន្ធកក្នុងកាលនោះដោយព្រះសោតទិព្វខ្លៃនៃប្រជញ្ញស្រីទ្រង់បានស្ដាប់ឮនៅការសន្ទនានៃវិខទាំងឡាយនឹងព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងទៀតកាលដែលព្រះអង្គទ្រង់ស្ដាច់យាងអំពីព្រះគន្ធកមកទ្រង់ឡើងទៅកាន់ឧបដ្ឋានសាលាអាស្រ័យការសន្ទនាចរចារបស់ភិក្ខុទាំងឡាយព្រះអង្គមានប្រពុទ្ធរិកាត្រាស់សួរថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយសន្ទនាគ្នាអំពីអីបបិទ្ធព្រះអង្គដ៏ចម្រើនពួកយើងខ្ញុំពំបាននិយាយពីអីដែលរយរេអត្តប្រយោជន៍ទេពំបានពោលនៅតិរិឆានកថាណាមួយឡើយតែពួកខ្ញុំព្រះអង្គសន្ទនាអំពីគុណសម្បត្តិរបស់ភិក្ខុនោះដែលលោកមានប្រកដីក្នុងការឲ្យទានដល់សាក់ព្រះមេចារីសំបីតែខ្លួនលោកសុខចិត្តតែអត់ឆាន់បើលោកមិនបានធ្វើទានទេលោកមិនព្រមឆាន់ឡើយមានពេលខ្លះលោកធ្វើទានទាល់តែមិនបានឆាន់ដោយខ្លួនលោកបើពិតព្រះអង្គដ៏ចម្រើនពួកយើងខ្ញុំសន្តានីអំពីភិក្ខុនោះឯងមនាភិក្ខុទាំងឡាយភិក្ខុនេះកាលអំពីមុននោះជាបកលកំណាញ់ស្វិតស្វាញណាស់សម្បីតែខ្លួនឯងក៏មិនបរិភោគបុត្រភរិយាក៏មិនបានបរិភោគប៉ុន្តែដោយសារតថាគតនឹងបានទូលមានកាច់បំបាក់បងនៅជោះកំណាចការកំណាញ់ឫស្យាមានអ្នកកោងកាចបានជាផ្ដាច់ញាដើម្បីនឹងធ្វើទៀនរហូតដល់តថាបើមិនបានឲ្យទៀនទេសម្បីតែទឹកក៏មិនផឹកមិនបរិភោគដោយខ្លួនឯងឡើយព្រះអង្គក៏ទ្រង់គង់ប្រថាប់ស្ងៀមទៅក្នុងកាលនោះភិក្ខុដែលឆ្លាតឆ្លៀសនៅក្នុងអនុសន្ធិក៏ទ្រង់អារាធនាព្រះដ៏មានព្រះភិក្ខុទាំងដើម្បីសូមឲ្យព្រះអង្គត្រាស់សម្ដែងនៅព្រះជាដកអំពីភិក្ខុនេះឯងតើអំពីជាតិមុននឹងកំណាញ់យ៉ាងណា
បានព្រះអង្គទ្រង់ត្រាស់សម្ដែងទានដោយព្រះពុទ្ធដីកាដល់ក្រាំងក្រអៅពីរោះដោយព្រះវាចាទានបរិបូរទៅដោយអត្ថៈនិងជាញ្ញៈនៅក្នុងប្រជាដកនោះឯងមនេភិក្ខុទាំងឡាយនឹងកាលនោះឯងនៅនគរពារាណសីក្នុងកាលនោះព្រះបរមពោធិសត្វបានសោយប្រជាជាសិទ្ធិមានទ្រព្យសម្បត្តិច្រើនប្រមាណ80កោដ្ឋក្នុងកាលនោះព្រះបរមពោធិសត្វកាលដែលពិចារណាដល់ទ្រព្យសម្បត្តិក៏ពិចារណាឃើញថាទ្រព្យសម្បត្តិដែលអាត្មាអញប្រមូលបានមកនេះគឺមិនមែនបានមកដោយអំពើទុច្ចរិតឬទៅដោយសេចក្តីកំណាញ់ឡើយគឺពិតជាបានមកដោយអំពើសុចរិតល្អជាបុណ្យដោយការឲ្យទានដូច្នេះអាត្មាអញគួរតែព្យាយាមដើម្បីបំពេញនៅបុណ្យទានហើយនឹងអំពើល្អដោយកាយដោយវាចាដោយចិត្តនឹងឲ្យរឹងរឹតតែក្រៃលែងឡើងថែមទៀតនំកាលនោះក៏បានចូលទៅកាន់សំណាក់ព្រះរាជានៃនគរពារាណសីដើម្បីសុំអនុញ្ញាតធ្វើទានព្រះរាជាក៏ព្រមដើម្បីឲ្យលោកសិទ្ធិដែលជាព្រះបរមពុរិស័ទនឹងធ្វើទានពីព្រោះក្នុងកាលដែលបានជាសិទ្ធិក៏ត្រូវទទួលឆាត់អំពីព្រះរាជាដើម្បីជាសិទ្ធិដោយអាស្រ័យថាមានទ្រព្យសម្បត្តិច្រើនម្ល៉េះហើយក្នុងកាលដែលបំណងធ្វើទានក៏ត្រូវតែអាស្រ័យសុំអនុញ្ញាតពីព្រះរាជាដែរព្រោះប្រព្រឹត្តទៅដើម្បីមិនមានទ្រព្យសម្បត្តិក្នុងការដែលធ្វើទាននោះវាអស់ណាទានដូច្នេះត្រូវតែក្រាបទូលដល់ព្រះរាជាដើម្បីសុំអនុញ្ញាតព្រះបរមពុរិស័ទក៏បានចាត់ឲ្យគេកសាងនៅរោងទាន6ទានគឺនៅតាមទ្វារនគរដែលចូលមកនគរនឹងឯងគឺថាគ្រប់ទិសទាំង4នៅនឹងកណ្ដាលព្រះនគរមួយហើយនៅនឹងខាងមុខខ្លោងទ្វារនៃផ្ទះរបស់ព្រះបរមពុរិស័ទនឹងមួយក្នុងមួយថ្ងៃមួយថ្ងៃបរិច្ចាគទានអស់600,000កហបណៈទានក្នុងរោងទានមួយគឺ100,000កហបណៈដូច្នេះក្នុងមួយថ្ងៃត្រូវជា600,000រាល់ថ្ងៃដោយការឲ្យទានដល់ស្មោមយច្ចជាដើមទាននឹងចឹងគណាទានប្រកណាគុណម្ចាស់ក៏បីបានជ្រាបអំពីយោនិសោមនៈសិការៈដ៏ល្អរបស់ព្រះបរមពុរិស័ទទាំងហើយតែដែលបានប្រាប់សម្បត្តិមកហើយចេះមានត្រិះរិះពិចារណាដោយឧបាយត្រូវទំនងថាអូដែលអាត្មាអញបានប្រាប់សម្បត្តិនេះគឺបានមកដោយសារបុណ្យដោយសុចរិតកម្មដោយការធ្វើទានជាដើមដូច្នេះអាត្មាអញត្រូវតែប្រឹងប្រែងឲ្យរឹងរឹតតែក្រៃលែងឡើងថែមទៀតហ្នឹងហើយដែលស្មារតីណាទៀតមិនឲ្យដើម្បីធ្លាក់ដុនដាទៅកាន់អបាយភូមិទៅរកសេចក្តីវិនាសវិញឡើយដែលបានមកប៉ុណ្ណេះរួចពីអបាយភូមិហើយក៏ត្រូវតែប្រឹងប្រែងបំពេញសេចក្តីល្អតទៅទៀតព្រោះយើងមានកំណើតជាមនុស្សនឹងជាដើមទុនអញ្ចឹងព្រមទៅដោយទ្រព្យសម្បត្តិក៏មានសទ្ធាក៏កើតឡើងគឺថាល្អណាស់ជាមង្គលដ៏ប្រសើរហើយទៀតព្រះបរមពុរិស័ទនឹងជ្រាបច្បាស់ក្នុងរឿងនឹងធ្វើទានអត់សំចៃទៀតឲ្យហើយឲ្យទៀតឲ្យតលតែមែនទេដល់ចាស់ជូរីទៅផ្ដាំកូនទៀតទៀតចូលកូនកុំប្រមាថកុំធ្វើប្រហែសនៅក្នុងការធ្វើទានណាដំណើរតវងពីបីដាទៅនឹងកូនត្រូវធ្វើតាមឪពុកដែលធ្លាប់តែបានឲ្យទានជានិច្ចរាល់ថ្ងៃហើយទ្រព្យសម្បត្តិរបស់លោកចិត្តិចិត្តហោចូលទៅដោយមុខរបររបស់គាត់ដែលមានដូចជាស្រែចម្ការដែលឲ្យ
ទាសាទាសីទៅធ្វើទៀតអ្នកបំរើអីហ្នឹងហើយមានការចិញ្ចឹមគោក្របីអីហ្នឹងសពគ្រប់ចេះតែបានចំណូលចូលហើយដោយផលនៃកសិកម្មទៅហើយដោយផលនៃការចិញ្ចឹមគោទៅហើយមានចំនួនជួញប្រៃអីដែលសំគួរដែលជាសម្មាអាជីវៈហ្នឹងចេះតែបានចេះតែហូរចូលឡើយធ្វើតដល់កូនទៀតក៏មិនចេះអស់ទេចេះតែបានធ្វើរាល់តែថ្ងៃអញ្ចឹងហ្នឹងក្នុងមួយថ្ងៃមួយថ្ងៃ600,000មួយថ្ងៃ600,000ក្រោយអំពីព្រះបរមពុរិស័ទអស់ពីជន់ទៅដោយអំណាចកុសលកម្មដ៏សន្ធឹកសន្ធាប់ទៅនាំឲ្យបដិសន្ធិជាព្រះឥន្ទទៀតជាសកទេវរាជនៅនាថានតាវតឹងហើយក្នុងកាលនោះតំណតមកកូនដែលបានយកចិត្តទុកដាក់ដោយសេចក្តីមិនប្រមាទធ្វើទានតាមបិតាទៀតនិងតាមឪពុកគឺព្រះបរមពុរិស័ទនឹងសັບគ្រប់ក្រោយពីអស់ជីវិតទៅនឹងមុននឹងអស់ជីវិតនឹងផ្ដាំកូនផ្ដាំដោយព្រះបរមពុរិស័ទយ៉ាងឲ្យប្រឹងប្រែងក្នុងការធ្វើទាននឹងក៏មានសេចក្តីប្រមាទផ្ដាំអញ្ចឹងដល់អស់ជីវិតទៅក៏បានទៅកើតជាទេវបុត្រនៅនាឋានប្រចាំទៀតប្រចាំយើងសពថ្ងៃហ្នឹងណាទៀតមានវិមានរបស់ទេវបុត្រឈ្មោះចន្ទទេវបុត្រទេវបុត្រក្នុងកាលនោះនឹងទេវបុត្រមាននៅនាឋានប្រចាំប៉ុន្តែប្រកាសណាគុណម្ចាស់ក៏បីបានជ្រាបថាសូមបីមានអ្នកវិទ្យាសាស្ត្រសពថ្ងៃទៅដល់ឋានប្រចាំនោះក៏ពុំអាចឃើញវិមានទេវតាឃើញទេវបុត្រនោះយ៉ាងណាយ៉ាងណាដោយឃើញមនុស្សផងគ្នាទេព្រោះនេះគឺជាកំណើតដែលវិចិត្រតែដោយបុណ្យចង់ចាំបាច់ពលស្្វីដល់ទៅទេវតានៅឋានស្ពស់ឯណោះសូម្បីតែទេវតាដែលជាភូមិទេវតាដែលជារុក្ខទេវតាដែលមានវិមាននៅនឹងដើមឈើនៅនឹងទីកន្លែងណាណាក៏មិនអាចងាយដើម្បីនឹងឃើញបានឡើយសម័យពុទ្ធកាលនៅនឹងខ្លោងទ្វារផ្ទះរបស់អនាថាបិណ្ឌកសិទ្ធិជាប្រកដីក៏មាននៅតាមដើមឈើនៅតាមគូហៀភ្នំញក់ភ្នំអីមានទាំងអស់ទៀតហើយថានឹងទេវតាទៅចុះសូម្បីតែប្រែតក៏មនុស្សធម្មតាដែលមានភ្នែកធម្មតាមើលពុំឃើញឡើយព្រះអង្គទ្រង់បានឃើញពពួកប្រែតនៅនាភ្នំកិច្ចកោតច្រើនណាស់ទទួលផលវិបាករបស់បាបយ៉ាងណាយ៉ាងណាតាំងតែពីព្រះអង្គទើបតែត្រាស់ដឹងនៅនឹងគល់ពោធិព្រឹក្សម្ល៉េះតែព្រះអង្គពុំត្រាស់សម្ដែងពីព្រោះថាកាលដែលព្រះអង្គសម្ដែងទៅហើយគេមិនជឿព្រះអង្គគេអត់ជឿព្រះហើយកាលដែលមិនជឿព្រះនឹងជាបាបខ្លាំងជាបាបច្រើនម្ល៉េះហើយព្រះអង្គទ្រង់ត្រាស់សម្ដែងនៅព្រះធម៌ដូចជាធម្មចក្រកបវត្តនសូត្រហើយនឹងអនុបពីកថាអរិយសច្ចៈធัวយ៉ាងណាយ៉ាងណាពុទ្ធបរិស័ទបានឃើញធัวបានឃើញព្រះដូចជានៅក្នុងការជីកដំបូកចឹងយកបាបយកអកុសលលះបង់នៅអកុសលនឹងចឹងទៅទីបំផុតបានឃើញព្រះព្រោះតែបានឃើញធัวទៀតដល់តែបានឃើញព្រះត្រូវតែជឿព្រះដោយបញ្ញាខ្លួនឯងដោយសទ្ធាខ្លួនឯងម្ល៉េះក្នុងការដែលជឿព្រះនោះយ៉ាងណាយ៉ាងណាមានទំហំធំធេងណាស់ដោយអាស្រ័យការដែលបានឃើញព្រះពិតប្រាកដនិងម្យ៉ាងទៀតបុគ្គលដែលអប់រំចម្រើននៅសតិដ្ឋានវិបស្សនាក៏បានឃើញនៅបដិច្ចសមុបាទធัวទៀតម្ល៉េះហើយឃើញកម្មដែលកើតអំពីអវិជ្ជាអំពើកម្មនឹងឯងជាពូជនរកពូជប្រែតពូជទេរឆានអសុរកាយក្នុងកម្មនឹងពូជមនុស្សពូជទេវតាប្រអិនប្រព្រំយ៉ាងណាឃើញនៅក្នុងកម្មនឹងទាំងអស់ម្ល៉េះហើយផលវិបាកដែលត្រូវកើតអំពីកម្មដោយវិបាកកបដិច្ចសន្ធិដែលនាំឲ្យមាននាមរូបក្នុងភពថ្មីអីហ្នឹងមិនឆ្ងល់មិនសង្ស័យឡើយព្រោះហេតុតែបានឃើញធัวបាត់មែនតែមិនបានមើលដោយភ្នែកធម្មតាឃើញពីមានទេវតាឃើញភូមិទេវតារូបទេវតាឃើញប្រែតយ៉ាងណាយ៉ាងណាតែក៏ជាការបានជឿច្បាស់ថាមានពិតកំណើតទាំងអស់ហ្នឹងព្រោះត្រាស់ដឹងបដិច្ចសមុប្បាទធម៌
ហើយបដិច្ចសមុប្បាទធម៌នឹងមិនកន្លងផុតវិស័យគុណចាស់ញាតិញោមប្រុសស្រីដែលមានឧបនិស្ស័យទេណាអបរំសតិដ្ឋានវិបស្សនាអាចត្រាស់ដឹងបានអាចឃើញបានអំពីការកើតឡើងនៅអភិសង្ខារគឺកម្មដែលមានអវិជ្ជាជាបច្ច័យហើយនឹងត្រូវឃើញផលវិបាករបស់កម្មយ៉ាងណាយ៉ាងណាដោយបញ្ញារបស់កណ្ណាគុណម្ចាស់ទៀតនឹងអញ្ចឹងដូច្នេះគឺថាមានទៀតមានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងច្បាស់នៅក្នុងសុធាភោជនៈនឹងដែលជាព្រះជាដកនឹងហើយកណ្ណាគុណម្ចាស់ជ្រាបថាតើចាំតេទេវបុត្រនឹងបានមកជាបុគ្គលណានឹងខ្ញុំកណ្ណាខ្ញុំបាទនឹងសម្ដែងសរុបនៅការប្រជុំជាដករបស់ព្រះដ៏មានប្រភិយនៅក្នុងពេលបន្តិចទៀតនេះនៅពេលជាប់ព្រះជាដកនឹងនឹងខ្ញុំកណ្ណាខ្ញុំបាទនឹងបានជាព្យាយាមសម្ដែងនៅព្រះជាដកនេះដើម្បីបញ្ជាក់សេចក្តីត្រង់ដែលព្រះកុមារកសបៈលើកយកព្រះចាំនឹងព្រះអាទិត្យហើយបញ្ជាអំពីទេវបុត្រដែលនៅនាឋានប្រចាំនឹងព្រះអាទិត្យនោះមកជាបញ្ហាសួរដល់ព្រះបាទបាយាសិទៀតហើយចំពោះបុត្រណាទាំងកូនរបស់ចន្ទតៈនោះកូនរបស់ចន្ទតៈបន្តមកទៀតនោះណាទៀតណាក៏បានបំពេញនៅវត្តបរិបត្តិទៅតាមវងត្រកូលអំពីបេតាអំពីជីតាមកក្នុងការធ្វើទានតែសពថ្ងៃអញ្ចឹងនឹងអស់ជីវិតទៅក៏បានទៅជាទេវបុត្រនៅក្នុងឋានព្រះអាទិត្យទៀតឈ្មោះសុរិយៈទេវបុត្រនឹងមានទេវបុត្រដោយកម្លាំងទេជះអានុភាពខ្លាំងក្លាអាចមានវិមាននៅក្នុងព្រះអាទិត្យបានទៀតទោះជាមានកម្ដៅខ្លាំងយ៉ាងណាក៏ដោយប៉ុន្តែអានុភាពរបស់ទេវបុត្រដែលថាសម្រេចទៅដោយបន់អាចនៅបានណាទៀតរឿងរិទ្ធពិសេសមានទៀតមិនចាំបាច់និយាយអំពីរឿងបន់ដែលនាំឲ្យមានសុរិយៈទេវបុត្រទេសំបីតែអភិញ្ញាដែលបកគលត្រូវបានសម្រេចអាចដើម្បីស្ទាបព្រះអាទិត្យបានទេនឹងដែលសម្ដែងដោយបារិហានៃសាវៈរបស់ព្រះដ៏មានប្រភិយទេអាចសម្ដែងបារិហាស្ទាបព្រះអាទិត្យបានទោះជាក្តៅប៉ុណ្ណាក៏ដោយនឹងរឿងនេះគឺជារឿងដែលជាអាកំបាំងសម្រាប់ប្រតិជនម្ល៉េះហើយអាចទៅជាមានការយល់ខុសដោយប្រការផ្សេងផ្សេងប៉ុន្តែយើងជាពុទ្ធបរិស័ទទោះជាមិនបានដឹងនៅក្នុងរឿងទាំងអស់ហ្នឹងប៉ុន្តែថាសំខាន់គឺការដែលយើងសិក្សាក្នុងបរមត្ថធម៌នៃជីវិតយើងសពថ្ងៃដើម្បីត្រាស់ដឹងនៅសេចក្តីពិតក្នុងជីវិតរឿងសំខាន់គឺឲ្យបានជ្រាបច្បាស់នៅរូបខណ្ឌវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌវិញ្ញាណខណ្ឌដែលពុំមែនជាទួខ្លួនយើងទេដែលក្នុងលោកនេះទោះជាអ្នកប្រាជ្ញវិទ្យាសាស្ត្រប៉ុណ្ណាក៏ដោយក៏មិនអាចដើម្បីចេះច្បាស់នៅក្នុងរឿងឧបាទានខណ្ឌដែលជាអនត្តាពុំមែនជាទួខ្លួនដែរនឹងប៉ុន្តែបុគ្គលដែលទទួលយកអាវ៉ាតរបស់ព្រះសម្មាសម្ពុទ្ធប្រព្រឹត្តបរិបត្តិអាចដើម្បីចេះដឹងបានណាទេនឹងបន្តមកទៀតកូនរបស់សុរិយៈទេវបុត្រដែលកាលនៅពីមនុស្សណាទេណាបានបំពេញវត្តបរិបត្តិបន្តទៅទៀតទៅនឹងផ្ដាំកូនទុកតទៅទៀតទៅក្រោយពីអស់ជីវិតទៅក៏បានកើតជាមេតលីទេពសារថីរបស់ព្រះឥន្ទមេតលីទេវបុត្រទៀតនឹងផ្ដាំកូនតទៅទៀតកូនប្រព្រឹត្តវត្តបរិបត្តិដ៏ល្អប្រពៃតាមឪពុកនឹងទៀតទៅក្រោយពីអស់ជីវិតទៅក៏បានទៅកើតជាបញ្ចសិក្ខាទេវបុត្រនឹងដែលយើងហៅថាកន្ធប់នឹងមានកន្ធប់ឈ្មោះបញ្ចសិក្ខាទេវបុត្រទាំងបានប្រមាណអង្គហើយ
បអិន1អង្គចន្ទទេវបុត្រ1អង្គសូរិយទេវបុត្រ1អង្គ3អង្គហើយទេណាមេតលីទេសារថីនឹង1អង្គទៀត4ហើយនឹងបញ្ចសិក្ខទេវបុត្រ5អង្គទេកណាទេប៉ុន្តែអនិច្ចាទេចំណែកកូនរបស់បញ្ចសិក្ខកន្ធពទេវបុត្រស្រាប់តែមិនបានគោរពតាមវងត្រកូលរបស់បិតារបស់អាចិតារបស់ជីទួតធំដឹងក្តីឡើងស្រាប់តែគិតថាឪយើងតាយើងនឹងជាមនុស្សល្ងងខ្លៅមានដឹងអីសោះត្រាប់សម្បត្តិប្រម៉ែប្រមូលមកបានដោយលំបាកហើយស្រាប់តែមកឲ្យខ្ជិះខ្ជែងអស់ដល់អ្នកដតីម៉េចអ្នកទាំងអស់ហ្នឹងមិនប្រឹងប្រែងស្វែងរកដោយខ្លួនឯងទៅកើតទៅជាមច្ឆរិយៈកំណាញ់ស្វិតស្វាញមែនទែនទៀតរហូតដល់មានឈ្មោះថាមច្ឆរិយៈកោសិយៈសេដ្ឋីមានឈ្មោះអញ្ចឹងសេដ្ឋីហ្នឹងកំណាញ់ស្វិតស្វាញណានឹងមានប្រពន្ធមានកូនអីហូរហែបន្តបន្តមកនាំឲ្យអ្នកដតីហ្នឹងទៅរើរោងទៀនទាំង6កន្លែងទៀតដុតចោលខ្ទេចខ្ទីអស់ពួកអ្នកសុំទៀនមកតាមកន្លែងដែលធ្លាប់សុំសុំនឹងសុំតកូនតចៅមែនហ្នឹងហើយអ្នកខ្លះក៏អត់ខ្សត់ទៅក៏ចិត្តតែសុំទៅបន្តបន្តមកទៅយំស្រែកកន្លែងរោងទៀនហ្នឹងថាម៉េចក៏លោកសិទ្ធីធ្វើអញ្ចឹងធ្វើឲ្យតំណវងរបស់សប្បរោះដែលធ្លាប់តែធ្វើទៀននឹងឲ្យវិន័យវិន័យខូចខ្ទេចខ្ទីអស់អញ្ចឹងសូមឲ្យលោកសិទ្ធីនឹងឯងបន្តវងក្នុងការធ្វើទៀនអំពីបិតាអំពីជីតាបន្តមកហើយក៏មានការពោលទោសមច្ឆរិយៈសិទ្ធីនឹងទៀនពោលទោសច្រើនបែបច្រើនយ៉ាងណាម៉ាស់ទេឌីលឲ្យដល់អញ្ចឹងទៅសិទ្ធីនឹងគាត់ខ្មាស់គេដែរគាត់ចាត់ឲ្យមានអ្នកយាមតាមរោងទៀននឹងកុំឲ្យពួកអ្នកសុំទៀននឹងមកជ្រួលច្បល់ទៅឈូចឆោតាមរោងទៀនតែមកបណ្ដឹងចេញអស់ទៅនឹងគាត់ខ្មាស់គេផងគាត់ខឹងនឹងអ្នកដែលខ្មាស់ទេនេះគាត់ហ្នឹងលោកសិទ្ធីកំណាញ់ហ្នឹងណាទៀននឹងបកលទី6ណាទៀនតោះមកគឺថាស្រាប់តែអញ្ចឹងហ្មងដោយអយោនិសោមនសិការៈរួចទៅក្នុងពេលមួយនោះដែលត្រូវទៅកល់ព្រះរាជាធ្វើដំណើរទៅដើម្បីនឹងទៅបបួលអនុសិទ្ធីគឺមិនទាន់ជាសិទ្ធីអីពេញលេញទេគ្រាន់តែថាប្រងព្រៀបដើម្បីជាសិទ្ធីព្រមមានទ្រព្យសម្បត្តិមិនទាន់គ្រប់មិនទាន់បានទទួលឆាប់ពីព្រះរាជាដើម្បីទៅកល់ព្រះរាជាបានពីអ្នកអនុសិទ្ធីទៅដល់ទទួលពេលនោះអនុសិទ្ធីជាមួយនឹងភរិយាហើយនឹងបុត្រាបុត្រីកំពុងតែបរិភោគនៅអាហារដោយអាហារក្នុងកាលនោះគឺបាយបាយ៉ះដែលអង្ករហ្នឹងដាំលាយជាមួយទឹកដោះហើយមានទឹកខ្មុំមានស្ករគ្រួសទៀតផងគ្រាន់តែទៅឃើញគេបរិភោគបាយយ៉ាស់ប៉ុណ្្នឹងស្រាប់តែស្រក់ទឹកមាត់ច្រោកស្រក់ទឹកមាត់ហ្នឹងទទួលពេលនោះអនុសិទ្ធីក៏អញ្ជើញមកអាលោកបងអញ្ជើញពិសាជើងពិសាជាមួយពួកខ្ញុំមកអីនោះបិះតែងទៅបរិភោគជាមួយគេទៅកំពុងតែស្រក់ទឹកមាត់ស្រាប់តែគិតថាបើអញទៅបរិភោគជាមួយគេទៅថ្ងៃក្រោយគេទៅលេងផ្ទះអញត្រូវតែអញទទួលគេអញ្ចឹងវិញណាកំបរិភោគអីហ្នឹងគេចិត្តទទួលទេច្រើនពេកទៀតទួលទេច្រើនពេកទៅក៏បានពោលថាហើយខ្ញុំទៅតែបរិភោគរួចមិញមិញបើនៅឆ្អែតពេញតែពោះហ្នឹងណាជើញពិសាទៅ
ើយក៏នៅចាំគេនឹងស្រក់ទឹកមាត់ច្រោកច្រោកហ្នឹងហ្នឹងប្រាប់អញ្ចឹងប្រាប់តែស្រក់ទឹកមាត់ច្រោកច្រោកមកអញ្ចឹងហ្នឹងក្នុងកំពីណាទេហ្នឹងអញ្ចឹងមិនហ៊ានថាឲ្យលើសទេកាលដែលបានទៅគាល់ព្រះរាជារួចហើយទេហើយត្រឡប់មកវិញអញ្ចឹងទៅត្រឡប់ទៅផ្ទះវិញចំណង់ដែលចង់បរិភោគបាយបាយាសនោះចង់អត់បានទេចង់ហើយអត់ហ៊ានប្រាប់ប្រពន្ធកូនអត់ហ៊ានប្រាប់អ្នកណាអ្នកណីអីទេព្រោះតែប្រាប់ទៅតែគេដាំនឹងមុខតែហិនហើយត្រាប់សម្បត្តិហើយអញ្ចឹងអត់ហ៊ានប្រាប់គេទៀតណាកំណាញ់ដល់ប៉ុណ្ណឹងទេនឹងនឹកឃើញឪពុកនឹកឃើញជីតាឲ្យគេអស់ឥឡូវអញចាប់ផ្ដើមប្រមូលឲ្យបានរឹងរឹតតែច្រើនឡើងវិញចឹងគឺត្រូវតែកំណាញ់អញ្ចឹងគាត់នឹងនៅក្នុងអត្តកថាជាដកនឹងសម្ដែងថាគាត់នឹងស្លៀកពាក់ខោអាវក្កៀតក្កៀតដែលគេត្បាញពីសម្បកឈើពីផ្លែឈើណាស្លៀកពាក់អញ្ចឹងហើយកាន់ឆ័ត្រនោះឆ័ត្រធៀងថ្នោតហើយរទេះជីនោះរខោប្រខាហើយប្រកដីដែលគាត់ពីសានោះបាយកញ្ចុងអង្គលាយជាមួយកន្ទក់ជាមួយនឹងទឹកមជូរប្រកដីគាត់មកពីសាតែប៉ុណ្្នឹងឯងបាយអង្គកញ្ចុងលាយកន្ទក់ទៀតទៀតហើយលាយជាមួយទឹកមជូរទឹកជ្រក់ទឹកមជូរទឹកអីទឹកអំពិលទឹកអីហ្នឹងប៉ុណ្្នឹងបានណាម្ល៉េះដល់តែកាត់នឹកចង់ពីសាបាយាស់អញ្ចឹងគាត់អត់ហ៊ាននិយាយចំណងគាត់ខ្លាំងពេករហូតដល់តែស្គមទៀតចំណងខ្លាំងណាស់ដល់តែស្គមអញ្ចឹងទៅនឹកឃើញបាយាងស្រៀវទឹកមាត់មកអញ្ចឹងរួចមនហ៊ានប្រាប់គេស្គមតល់តែកើតរោគលឿងទៀតណាទៀតលឿងតង៉ែខ្លួនគាត់នឹងអស់កម្លាំងលះហិតលះហៃគាត់ទៅសម្រាននៅលើក្រេក្បែរអញ្ចឹងគាត់មិនស្ទើតមិនស្ទើតភារយារបស់គាត់ក៏បានចូលទៅច្បាច់ដៃច្បាច់ជើងសួរតែពុកវាហើយចុះឈ្មោះអីកម្លាំងកាយនឹងស្គាំងស្គមហើយសម្បល់លឿងអញ្ចឹងមានរោគអីម៉ែវាអើយយើងគ្មានកើតរោគអីទេហេមិនមែនមិនកើតអីទេពុកវាកូនស្ដីឲ្យហ៎ហើយឬក៏មានចំណង់ចង់បានអីហ៎បានជាសញ្ជប់សញ្ជឹងអញ្ចឹងចង់នឹងចង់តែសញ្ជប់សញ្ជឹងតើតែប្រពន្ធគាត់នឹងគិតក្រែងលោថាកូននឹងឯងអាស្ដីឲ្យឬក៏ថាជាពាក្យសម្ដីមិនគួរសមអីពីអ្នកណាសាក់សួរសពគ្រប់ទៅសាក់សួរសពគ្រប់ទៅក៏បានពោលឡើងថាយើងចង់មែនហ្នឹងណារួចគ្រាន់តែថាប៉ុណ្ណឹងឈប់និយាយតទៀតហ៎ឈប់និយាយប្រពន្ធសួរទៀតចុះពុកវាឯងចង់អីមិនក៏ប្រាប់ខ្ញុំមកនិយាយប្រាប់ម៉ែវាឯងទៅក្រោចនិយាយប្រាប់គេទេចាំមើលពាក្យហ្នឹងបើខ្ញុំមិននិយាយប្រាប់គេបានអាហ្នឹងខ្ញុំមិននិយាយទេមិនតន់ប្រកាសទេណាបើខ្ញុំអាចដើម្បីមិននិយាយប្រាប់គេបានខ្ញុំមិននិយាយទេគាត់អត់និយាយគាត់សង្ស័យក្រៃនោះទៅនិយាយទៅប្រពន្ធគាត់នឹងយកទៅនិយាយដល់ទៅប្រពន្ធនឹងចេះតែសួរពុកវាប្រាប់មកមកក៏ប្រាប់ទៅម៉ែវាឲ្យថ្ងៃមុនហ្នឹងណាខ្ញុំទៅគាល់ព្រះរាជាហ្នឹងទៅផ្ទះអនុសិទ្ធិឲ្យឃើញគេបរិភោគណែបាយបាយាស់ហ្នឹងថាចង់អើយចង់ឲ្យគេហៅបរិភោគដែរប៉ុន្តែមិនហ៊ានទៅបរិភោគទេក្រែងលោកគេមកផ្ទះយើងវិញពិបាកដាំទទួលគេទៅអស់ហើយត្រប់យើងហ្នឹងក្រណថាប៉ុណ្ណឹងសម្ដែងពីចំណង់របស់ខ្លួនប៉ុណ្ណឹងប្រពន្ធលេងហ្មងថាចិត្តតែពុកវាឯងហ្នឹងវាក្រណាស់ទៅឯងសម្ងៃហ្នឹង
ចាំខ្ញុំដាំចែកឲ្យអ្នកស្រុកទាំងអស់បរិភោគម្ដងនេះប្រពន្ធថាអញ្ចឹងទៅតែលោកសេដ្ឋីហ្នឹងណាប្រកាសណាគុណចាស់ជ្រាបថាម៉េចទេថាដូចប្រពន្ធហ្នឹងវាយក្បាលគាត់មកដំបងអញ្ចឹងដែលឮប្រពន្ធថាអញ្ចឹងហើយខឹងក្រោតហ្មងខឹងក្រោតឆ្លើយទៅវិញឆ្លើយទៅវិញម៉ែវាឯងដាំទ្រព្យសម្បត្តិដែលម៉ែវាឯងយកមកណាហើយទៅចែកឲ្យអ្នកនគរទាំងអស់ទៅស្រែកទៅវិញអញ្ចឹងប្រពន្ធហ្នឹងដឹងថាប្តីខឹងហើយបញ្ជោះកសោកឲ្យយកទ្រព្យសម្បត្តិខ្លួនឯងដែលបានពីតកូលមកដាំខឹងអញ្ចឹងកុំឲ្យវាមានរឿងរ៉ាវអីក៏នឹងហើយចាំខ្ញុំដាំគ្រាន់តែថាចែកចាយអ្នកដែលនៅតាមផ្លូវចិត្តខាងផ្ទះយើងហ្នឹងប្តីហ្នឹងលោកសិទ្ធិហ្នឹងក៏ថាឲ្យអ្នកទាំងអស់ហ្នឹងបានប្រយោជន៍អីអ្នកណាមានអីបរិភោគខ្លួនឯងប៉ុណ្ណឹងទៅប្រពន្ធហ្នឹងក៏មិនតបថាអីអញ្ចឹងគ្រាន់តែអ្នកជុំវិញផ្ទះយើងហ្នឹងណាប្រមាណ7ជួរផ្ទះអីប៉ុណ្ណឹងយើងចែកឲ្យបានហើយ7ជួរផ្ទះរាប់ពីផ្ទះហ្នឹងទៅ7ផ្ទះហើយជុំវិញមានតិចអីទេអ្នកសិទ្ធិក៏ថាឲ្យបានប្រយោជន៍អីថាអញ្ចឹងឲ្យបានប្រយោជន៍អីអញ្ចឹងឲ្យទៅចោះឲ្យទៅទុកវាឯងបានប្រសើរជាមួយខ្ញុំខ្ញុំដាំជូនទៅសុខសិទ្ធិថាបាយបញ្ញានេះមិនសមគូដល់ម៉ែវាឯងទេនឹងដល់ទៅនឹងនឹងតែដល់ទៅប្រពន្ធខ្លួនឯងហ្នឹងគាត់ថាមិនសមគូដែរណាប្រចាំតែគាត់ហ្នឹងណាបានតែគាត់មិនដាច់ចិត្តនិយាយប្រាប់សោះដល់អញ្ចឹងប្រពន្ធហ្នឹងសឹកចិត្តថាអញ្ចឹងចុះតាមតែពុកវាឯងចុះនឹងខ្ញុំដាំជូនពុកវាឯងមិនម៉ាច់ម៉ែវាឯងដាំក៏បានណារៀបចំឲ្យខ្ញុំមកកោប៉ុណ្ណេះទឹកដោះប៉ុណ្ណេះទឹកខ្មុំប៉ុណ្ណេះមកខ្ញុំយកទៅដាំក្នុងព្រៃកុំឲ្យបាធុំក្លិនដល់អ្នកផ្ទះយើងណានឹងក៏ចាត់ចែងវិច្ឆ័យនិងសម្ពុតវិច្ឆ័យខ្ចប់រួចចូលទៅក្នុងព្រៃមែនទេឲ្យមានអ្នកបម្រើតែម្នាក់ទៅវិច្ឆ័យពងវិច្ឆ័យឲ្យអ្នកបម្រើទៅតាមនឹងតែប្រពន្ធមិនឲ្យទៅផងទៀតកំណាញ់ដល់តែប៉ុណ្ណឹងណាប្រែនៅប្រពន្ធដាំទៅវាចង់ធ្លក់អីអញ្ចឹងទៅវាអស់កូនអីអីនឹងវាទាទៅឲ្យអ្នកបម្រើរៀបចំចង្ក្រាននៅក្បែរស្រះមួយក្នុងព្រៃរួចស្រួលបួលទៅណែអ្នកឯងទៅជាមផ្លូវផ្លូវចូលមកណោះមានអ្នកណាមកឆាប់ប្រាប់យើងហើយទៅជាមផ្លូវបាត់គាត់ដាំខ្លួនគាត់មែនទេដាំខ្លួនគាត់នឹងប្រកាត់ភ្លើងកាត់អីដាក់ឆ្នាំងដាំកោលេទឹកដោះលេអីដាំអញ្ចឹងទៅក្នុងកាលនោះក៏អិនទេតែអិននឹងឯងក៏បានត្រួតត្រាពិចារណាសម្បត្តិរបស់ព្រះអង្គទៅដោយដែនដីនាឋានតើបតឹងប្រមាណជា10000យោជដោយវិជ្ជយន្តប្រាសាទដោយសាលាសធម្មនីដោយអាសនៈថ្មទុនអីនឹងសពគ្រប់អញ្ចឹងទៅពិចារណាឃើញការដែលយើងសម្បត្តិបានសម្បត្តិទាំងអស់នេះគឺដោយសារផលនៃការធ្វើទានរបស់យើងនឹងពិចារណាទៅឃើញអញ្ចឹងសេរីសម្បត្តិដ៏រុងរឿងណាទៀតរួចទៅក៏ពិចារណាដល់ទៅកូនពិចារណាដល់ទៅកូនក៏ឃើញថាអើកូនរបស់យើងហ្នឹងបានមកជាចន្ទៈទេវបុត្រនៅឋានប្រចាំហើយបន្តទៅកូនរបស់ចន្ទៈទេវបុត្រដែលបានប្រព្រឹត្តវត្តបរិបត្តិតាមវងត្រកូលក៏បានមកជាសុរិយៈទេវបុត្រនៅនឹងឋានព្រះអាទិត្យនឹងពិចារណាឃើញអញ្ចឹងជ្រាបអញ្ចឹងសពគ្រប់ទៅកូនរបស់សុរិយៈទេវបុត្រហ្នឹងក៏បានមកជាមេត្តលៃទេវបុត្រ
ហើយកូនរបស់មេតលីទេវបុត្រនឹងបានមកជាបញ្ចសិក្ខាទេវបុត្រចារណាហួសពីនឹងទៅដល់កូនបញ្ចសិក្ខាទេវបុត្រឃើញជាអសប្បរោះធ្វើឲ្យអន្តរាយដល់វងត្រកូលដុតរោងទៀននឹងមានសេចក្តីកំណាញ់សិតស្វាញណាស់ឥឡូវនេះមានការកំពុងតែដាំនៅបាយបាយាសំបីតែបុត្រភេរិយារបស់ខ្លួនក៏មិនឲ្យបរិភោគឡើយក្នុងពេលនោះក៏បានប្រកាសហៅទាំងប្រកាសហៅនៅចន្ទទេវបុត្រសូរ្យទេវបុត្រជាដើមមកទាំងអស់5ព្រះអង្គជុំគ្នារាប់ទាំងព្រះបរមពុរិស័ទដែលជាព្រះអិនផង5ព្រះអង្គមកជុំគ្នាដើម្បីនឹងទៅលើកនៅវងត្រកូលរបស់យើងដែលជាអ្នកធ្វើទៀននឹងឡើងវិញព្រោះថាឥឡូវនេះចៅរបស់យើងដែលបានជាសេដ្ឋីកំណាញ់ស្វិតស្វាញខ្លាំងណាស់ហើយមានការធ្វើឲ្យអន្តរាយនៅរោងទៀនដុតរោងទៀនធ្វើឲ្យអ្នកសុំទៀនទាំងឡាយមានការស្រេកឃ្លានមិនបានទីពឹកប៉ុន្តែដំណើររបស់យើងនេះបើទៅព្រមគ្នាលោកសេដ្ឋីនឹងគាត់ប្រកាសជាបែកទ្រូងស្លាប់ហើយអញ្ចឹងគឺថាទុកឲ្យយើងទៅមុនកាលដែលយើងបានកន្លែងអង្គុយហើយអ្នកទាំងឡាយសុំទៅជាបន្ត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 ម្ដងមួយអង្គម្ដងមួយអង្គចុះក្នុងការនាំព្រះបរមពុរិស័ទដែលជាព្រះអិនក៏បាននិមិត្តជាព្រាហ្មណ៍ម្នាក់ទៀតធ្វើជាវង្វេងផ្លូវអ្នកយាមឯមុខឯនោះព្រះអិនចេញពីក្រោយមកទៀតជាតាព្រាហ្មណ៍មកងប់ងប់មកមកដល់ជិះតែសួរលោកសិទ្ធិជួបលោកសិទ្ធិសួរអឺលោកសិទ្ធិអ្នកដល់ចម្រើនហើយផ្លូវទៅក្រុងពេរិនស័យហ្នឹងទៅតាមផ្លូវណាលោកសិទ្ធិហ្នឹងគាត់ថាកំណោយណាមកហ្នឹងបានជាចាត់ឲ្យមានអ្នកយាមឥឡូវលិចពីក្រោយមកគាត់ឈួរមកពាំងពាំងអាកន្លែងគាត់ដាំបាយាស់ហ្នឹងឈួរពាំងគាត់ថាអីតាព្រាមឯងឈួតទេហ៎គ្រាន់តែក្រុងពរិនស័យមិនស្គាល់ដែរដើរមកអីផ្លូវនេះណោះផ្លូវយមុខផ្លូវធំទៅស្រែកអញ្ចឹងហេតាព្រាមណោះលឺប៉ុន្តែធ្វើអត់លឺទៀតធ្វើអត់លឺដើរចូលទៅត្រុកណោះថាម៉េចថាម៉េចអ្នកថាម៉េចផ្លូវទៅណាដើរចូលមកបានលោកសិទ្ធិហ្នឹងខឹងហ្នឹងយីព្រាមតឡង់នេះមនុស្សកំខូចថាកុំមកចូលមកណោះផ្លូវទៅណោះទៅបណ្ដឹងអញ្ចឹងតែខ្លាចចូលមកឃើញឃើញតាយ៉ាស់ព្រាមចូលមកមានបានចេញទៅវិញឯណាទៀតលោកសិទ្ធិឲ្យមិនចាំបាច់ស្រែកលោឡាអីចុះធ្វើអីមានផ្សែងមានអីពីក្រោយហ្នឹងចាឈួបាំងភ្លើងអីចិត្តទៅហុយឲ្យពងហ្នឹងហើយប្រហែលជាដាំបាយាស់អីឲ្យមកទៅហើយចំណងជាអញ្ជើញពួកព្រាមតៃមកឆាន់ហើយចាំមើលតែព្រាមមកឆាន់ណាខ្ញុំនឹងបានបរិភោគខ្លះមិនខាននេះណោះចង្អៀតចង្អល់ចិត្តចង្អៀតចង្អល់ចិត្តថាទេយើងគ្មានអញ្ជើញព្រាមអញ្ជើញអីណាមកឆាន់ទេអើនឹងលោកសិទ្ធិកំទាន់ខឹងក្រោតអីបើសិនជាមិនមានព្រាមតតីមកឆាន់ទេលោកសិទ្ធិបរិភោគរួចហើយគង់តែបានខ្ញុំខ្លះពុំខានឡើយខ្ញុំឃ្លានណាស់លោកសិទ្ធិនឹងគាត់ចង្អៀតចង្អល់ចិត្តមែនទេណាទៀតពេលហ្នឹងដែលគាត់
ប្រឹងប្រែងដល់ម្លឹងហើយស្រាប់តែមកជួបប្រទេសរឿងហ្នឹងតែមកគ្របក៏យើងមិនឲ្យតាព្រាមឯងដែរតែអញ្ចឹងតែមកគ្របក៏មិនឲ្យដែរបាយយ៉ាស់ហ្នឹងមានតែមលមមសម្រាប់យើងនឹងឯងទៅទៅរស់សុំមីដែរណីទៀតទៅបណ្ដឹងអញ្ចឹងបានព្រះបរមពរិស័ទនឹងថាបើអញ្ចឹងខ្ញុំសុំពលធរដែលមានសំឡេងដល់ពិរោះគ្មានធัวគ្មានអីទៅឆាប់ទៅដែរមិនព្រមស្ដាប់ធัวទៀតទេគ្រាន់តែថាគ្មានធัวគ្មានអីមិនព្រមស្ដាប់ទេឲ្យទៅប៉ុណ្ណោះព្រាមនឹងសំដែងហ្មងទោះជាមិនថាស្ដាប់ក៏ដោយសំដែងថាបើគាត់ដែលមាននៅទ្រព្យសម្បត្តិតិចក៏គួរតែឲ្យតាមតិចបើគាត់ដែលមានមត្តជំក៏គួរតែឲ្យតាមមត្តជំបកគលដែលមានទ្រព្យសម្បត្តិច្រើនក៏គួរតែឲ្យច្រើនដែលថាមិនឲ្យនោះមិនសមគួរឡើយណាកោជយៈសិទ្ធិយើងសូមប្រាប់អ្នកចូលឡើងកាន់ផ្លូវរបស់ព្រះអរិយៈចូលឲ្យទានហើយចូលបរិភោគការបរិភោគតែឯងពុំអាចស្វែងរកសេចក្តីសុខបានឡើយចូលប៉ុណ្ណឹងពីគេថាទាំងដោយសេចក្តីប៉ុណ្ណឹងលោកសិទ្ធិនឹងក៏គាត់ស្ដាប់ពាក្យអញ្ចឹងទៅគាត់ចង្អៀតចង្អល់ចិត្តគាត់ច្រើនណាស់ប៉ុន្តែថាបំណាច់នឹងតាព្រាមពលធัวមានសម្លេងពិរោះប៉ុណ្ណឹងហើយថាអឺតាព្រាមឯងអង្គុយចាំចឹងចាំយើងឲ្យបន្តិចចាំឲ្យបន្តិចគ្រាន់តែបានព្រះបរមពុរិស័ទមានកន្លែងដែលសំគួរគង់អង្គុយរួចអញ្ចឹងទៅចាំតទេវបុត្រមកទៀតទៀតចាំតេទេវបុត្រមកទៀតបានធ្វើទំនងដូចមុនទៀតទៀតទំនងដូចតែមុនអញ្ចឹងរួចទៅក៏បានសំពោលនៅធัวទោះជាលោកជាថៃថាមិនត្រូវការស្ដាប់អីក៏ដោយក៏បានពោលជាធัวឡើងពោលជាធัวហ្នឹងបានពោលដោយចក្តីថាការដែលភៀវមកដល់ហើយអង្គុយនៅហើយបុគ្គលបរិភោគតែឯងបលីកម្មនៃបុគ្គលនោះរមែងប្រាសចាកនៅផលការស្វែងរកនៅសម្បត្តិនៃបុគ្គលនោះមិនមានប្រយោជន៍អ្វីឡើយណាលោកសិទ្ធិខ្ញុំសូមប្រាប់ពាក្យដល់អ្នកសូមលោកឡើងកម្មផ្លូវរបស់ព្រះអរិយចូលឲ្យទានហើយចូលបរិភោគដោយខ្លួនឯងព្រោះថាបើបុគ្គលបរិភោគតែឯងពុំបានឲ្យទានទេនោះពុំអាចស្វែងរកនៅសេចក្តីសុខបានឡើយពោលអញ្ចឹងទៅលោកសិទ្ធិនឹងក៏ថាណាស់តែអង្គុយជិតគ្នាដែរចាំយើងឲ្យបន្តិចនឹងរួចទៅសរិយទេវបុត្រមកទៀតទាំងសរិយទេវបុត្រមកទៀតបានពោលនៅពាក្យតទៅទៀតមានតំណងដូចមុនអញ្ចឹងពោលនៅពាក្យជាធัวថាការដែលភៀវមកដល់ហើយអង្គុយនៅហើយបុគ្គលមិនបរិភោគតែឯងទេបានឲ្យដល់ភៀវនោះបលីកម្មរបស់បកលនោះមិនប្រសិទ្ធផលឡើយទាំងទ្រព្យសម្បត្តិដែលរកបានមកនោះមិនអត់ប្រយោជន៍ដែរណែលោកសិទ្ធិខ្ញុំសូមប្រាប់អ្នកសូមឲ្យលោកបានឡើងកាន់ផ្លូវរបស់ព្រះរយៈចូលឲ្យទានចូលបរិភោគព្រោះថាបកលបរិភោគតែឯងពុំអាចស្វែងរកសេចក្តីសុខបានឡើយហ្នឹងកាន់តែចង្អៀតចង្អល់ហើយមកបន្តបន្តណាគាត់មិនមានបំណងចង់ឲ្យទេប៉ុន្តែដល់តែបានឮមានការសម្ដែងប្រធัวអញ្ចឹងមានពាក្យជាសភាសិតអញ្ចឹងគាត់រឹងខ្លួនណាស់ដែលថាមិនអោយមិនបានណានៅពាក្យសម្ដីទាំងអស់ហ្នឹងអញ្ចឹងទៅគាត់ថាឲ្យទៅអង្គុយជាមួយគ្នាទៅចាំគាត់ឲ្យបន្តិចដែរចា
ទៅណាទៀតរួចទៅបានមកទៀតមកមេតលីទេបុតមកទៀតទៀតហ្នឹងមេតលីទេបុតមកទៀតមកហ្នឹងបានពោលនៅធัวទៀតមាននៃពិរោះទៀតបញ្ចសិក្ខាទេបុតដែលជាឪពុករបស់ជាថៃហ្នឹងក៏មកបន្តបន្តឥឡូវនៅក្នុងខ្សែបន្តមកលេខ53ខ្ញុំកណ្ដាខ្ញុំបាននឹងសំដែងបន្តទៅនៅក្នុងសុធាភោជនៈជាដកមិនសំដែងអស់ទេសំខាន់ខ្ញុំក៏ដែរចាំបាទនឹងចង់បញ្ជាក់អំពីចន្ទទេវបុត្រនិងសុរិយទេវបុត្រដើម្បីកាត់នៅសេចក្តីសង្ស័យឬក៏ការស្រពិចស្រពិលយ៉ាងណារបស់យើងជាពុទ្ធបរិស័ទនឹងអាស្រ័យការដែលយើងមានសទ្ធាជឿការប្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធស្រាប់នឹងបើខ្ញុំក៏ដែរខ្ញុំបាទមិនឆ្លៀតយកមកសំដែងទេមិនមានអីជាទីអាងឲ្យធំដុំថាអាចមានទេវបុត្រនៅនឹងព្រះច័ន្ទនៅនឹងព្រះអាទិត្យទាំងក៏ណានហើយក្នុងសុធាភោជនៈជាដកនៅក្នុងអាស័យតេនិបាតមានប្រគាថាច្រើនណាស់80គាថៃនោះមានទៅអរតនីមកអស់ឯណាទៀតនឹងគ្រាន់តែដើម្បីបញ្ជាក់តួអង្គដែលប្រព្រឹត្តទៅដូចជាណាបញ្ចសិក្ខាទេវបុត្រដែលជាបិតារបស់មច្ឆរិយៈសិទ្ធិណានឹងជាឪពុកនឹងបានមកជាព្រះអនុរុទ្ធនោះនឹងបញ្ចសិក្ខាហ្នឹងហើយមេតលីទេវបុត្រនោះដែលជាឪពុករបស់បញ្ចសិក្ខាហ្នឹងបានជាព្រះអនន្តណានឹងគឺតួព្រះអនន្តហើយក្នុងកាលនោះនឹងហើយឪពុករបស់មេតលីគឺសុរិយៈទេវបុត្រទាំងនឹងសុរិយៈទេវបុត្រហ្នឹងគឺព្រះមហាកស្សបៈនឹងព្រះមហាកស្សបៈធ្លាប់ជាបិតារបស់ព្រះអនន្តហើយចន្ទទេវបុត្រដែលជាបិតារបស់សុរិយទេវបុត្រហ្នឹងគឺព្រះមហាមោគលាននឹងសត្វតួអង្គដែលធ្លាប់ធ្វើជាចន្ទទេវបុត្រសុរិយទេវបុត្រហើយនឹងហើយក្នុងតួអង្គហ្នឹងក៏មានព្រះនាងឧបលវណ្ណាផងដែរដែលក្នុងកាលនោះជាកូនរបស់ព្រះអិនគឺកូនរបស់ព្រះបរមពុរិស័ទដែលខ្ញុំកណ្ដាលខ្ញុំបាទនឹងសង្ខេបត្រុសសេចក្តីជាចំក្រោយទៅប៉ុន្តែឥឡូវមកដល់ត្រង់កណ្ដាលដែលថាសេដ្ឋីកំណាញ់ហ្នឹងគាត់ទទួលព្រាបហ្នឹងបាន3អង្គហ្នឹងគឺព្រាមដែលជាព្រះអិនគឺព្រះបរមពុរិស័ទនិងព្រាមដែលជាចន្ទទេវបុត្រដែលជាតួនៃព្រះមហាមោគលានទាំងនឹងហើយសុរិយទេវបុត្រនឹងដែលជាតួនៃព្រះមហាកស្សបៈនឹងនោះណានឹងហើយដល់ទៅព្រាមទី4ព្រាមទី4ហ្នឹងគឺមេតលីទេវបុត្រណាដែលជាតួព្រះអនន្តក្នុងកាលនោះហ្នឹងក៏និមន្តមកទៀតព្រាមហ្នឹងនិមិត្តជាព្រាបនឹងមកសាកសួរផ្លូវអីរបៀបដូចមុនម្ល៉េះហើយលោកសិទ្ធិនឹងគាត់ចង្អៀតចង្អល់ចិត្តគាត់មានតតិចអីទេណៃខំឲ្យវាស្ងាត់តែឯងក្រណែប្រពន្ធមិនឲ្យមកក្បែរផងកណ្ដាលគុណម្ចាស់ពិចារណាទឹកចិត្តមើលឲ្យដល់មកជួបភៀវអីម្នាក់ឲ្យម្នាក់ទៀតប៉ុណ្ណឹងតែចង្អៀតចង្អល់បណ្ណាទៅប៉ុន្តែបើទៅថា
ការដែលបានស្ដាប់នៅព្រះគាថាហើយគឺជាគាថារបស់ព្រាហ្មណ៍ដែលខ្លួនឯងមិនឲ្យបាយខ្លះអាហ្នឹងគឺវាហួសហេតុពេកទៅសេដ្ឋីហ្នឹងណានឹងដែលបានស្ដាប់គាថាបើគំតែបានស្ដាប់គាថាហ្នឹងម្លេះដេញទីណាត់ទីណៃមែនទេណាទៀតឥឡូវបានស្ដាប់ទៅថាអើអង្គុយក្បែរគ្នាហ្នឹងហើយចាំយើងឲ្យបន្តិចដល់ទៅព្រាហ្មណ៍ទី4ហ្នឹងបានមកសម្ដែងទៅគាថាហ្នឹងដោយសេចក្តីថាបកលដែលបូជានៅនឹងទន្លេពហុការនៅនឹងស្ទឹងកិជានៅនឹងកំពង់ទឹកតូនណៈកំពង់តំបរុនិងប្រសាយទឹកដែលហូរទៅកាន់មហាសមុទ្រនោះយ៉ាងណាក៏គង់តែមានផលយ៉ាងណាចំពោះការបូជារបស់អ្នកដល់ភ្ញៀវនឹងថាមិនមានផលដូចម្តេចបានណែកោសិយៈសិទ្ធិខ្ញុំសូមប្រាប់អ្នកចូលឡើងកម្មផ្លូវរបស់ព្រះអរិយចូលឲ្យទានផងបរិភោគផងព្រោះថាបុគ្គលបរិភោគតែឯងមិនអាចស្វែងរកសេចក្តីសុខបានដែរនឹងគឺពាក្យរបស់មេតលីទេវបុត្រទាំងដែលថាបុគ្គលបូជាទៅតាមទន្លេពហុការស្ទឹងកយេអីហ្នឹងចំពោះអ្នកបូជាទៅដល់ពពួកនាគឬក៏បូជាទៅដល់ពពួកយក្សទាំងឡាយនៅតាមស្រះនៅតាមនេះអីហ្នឹងដោយពលីកម្មរបស់គេនោះការដែលបូជាប៉ុណ្ណឹងក៏មិនមែនថាអត់ផលដែរទេការបូជាអញ្ចឹងក៏អាចមានផលដែរនឹងចុះតម្រង់ដល់ទៅភ្ញៀវមកដល់ហើយនឹងការបូជានឹងថាមិនមានផលដូចម្តេចអាហ្នឹងក្នុងន័យអញ្ចឹងទេនឹងមិនគួរបរិភោគតែឯងឲ្យភ្ញៀវអត់ទេព្រោះការបរិភោគតែឯងមិនអាចស្វែងរកសេចក្តីសុខបានឡើយចូលឲ្យលោកសិទ្ធិនឹងឡើងកាន់ផ្លូវរបស់ព្រះអរិយៈណាផ្លូវរបស់ព្រះអរិយៈផ្លូវអីចឹងគឺការធ្វើទៀនហ្នឹងផ្លូវព្រះអរិយៈណាទៀនមិនមែនផ្លូវឡាមិនមែនផ្លូវរទេះមិនមែនផ្លូវយន្តហោះទេណាព្រះអរិយៈលោកមានផ្លូវដើរទៅកាន់ព្រះនិព្វានហ្នឹងគឺការឲ្យទៀនជាដើមហ្នឹងណាហ្នឹងឲ្យបានជ្រាបចឹងមិនមែនដាក់ល្មមទេប្រកាសណាគុណម្ចាស់គុណម្ចាស់ក៏អាចធ្វើទៀនបានជាសារានិយធัวសំគួរតាមវិន័យញាតិញោមបងប្អូនប្រុសស្រីរឹងរិតតែបានហើយត្រូវដឹងថានៅពេលមានកល្យាណធัวដូចជាទៀនសិលអីហ្នឹងណាគឺជាផ្លូវរបស់ព្រះអរិយៈហើយជ្រាបទេជ្រាបថាមានផ្លូវរបស់ព្រះអរិយៈទេនឹងព្រះអរិយៈលោកដើរតាមផ្លូវហ្នឹងបើបានទេចឹងទៀនជ្រះថ្លាទេនឹងអញ្ចឹងដូចជាការដែលយើងកសាងប្រគុណកតអីនេះខ្ញុំក៏ដែរខ្ញុំបានចិត្តនឹកឃើញបន់នឹងច្រើនណាស់ទៀតឯងពីព្រោះយើងដូចជាចំពោះព្រះសម្មាសម្ពុទ្ធដូចជាអញ្ចឹងហើយខ្ញុំធ្លាប់បានឃើញរឿងរ៉ាវខ្លះដូចជាមានអង្គរៈទេវបុត្រនិងអន្តកៈទេវបុត្រអីណាអង្គរៈទេវបុត្រកាលដែលនៅជាមនុស្សដាំបាយចែកទាននឹងរាប់តែរួយខ្ទះថ្នោតទៀតក្នុងមួយថ្ងៃមួយថ្ងៃអ្នកសុំទានរាប់តែប៉ុនម៉ឺនអ្នកហើយរាប់ខែរាប់ឆ្នាំហើយនឹងមិនមែនតិចថ្ងៃទេក្រោយពីស្លាប់គាត់បានតែកើតឋានតាវតឹងដែរប៉ុន្តែមានស័កតូចជាងអន្តកៈទេវបុត្រអន្តកៈបរងបានដាក់បាបព្រះអនុរុទ្ធមួយវេជទៀតហើយតែមួយវេជគាត់ដាក់បាយទៅក្នុងបាបព្រះអនុរុទ្ធជាតេខណយបកុលប្រសើរប៉ុណ្ណឹងទានរបស់គាត់ក្រោយពីអស់ជីវិតទៅកើតឋានតាវតឹងដែរនៅពេលព្រះអង្គទ្រង់ស្ដេចយាងទៅសម្ដែងនៅប្រធាននៅនាឋានតាវតឹងណាទៀត
អង្គរៈទេវបុត្រនឹងមុនដំបូងនៅចិត្តអាសនៈរបស់ព្រះប៉ុន្តែក្រោយមកទេវតាមានសាក់ធំមកឯងចិត្តថយទៅក្រោយថយទៅថយទៅថយទៅទាល់តែលឹមលឹមមកណោះរាប់យោជពីអាសនៈរបស់ព្រះសម្ដែងធម៌ស្រាប់តែអន្តកៈទេវបុត្រនៅជាប់នឹងអាសនៈសម្ដែងធម៌របស់ព្រះចាណាគុណចាស់ចាណាមើលទៀតព្រមបាយទៅវិវេកស្ងនឹងមកពីអីមកអំពីព្រះអនុរុទ្ធមួយអង្គនឹងប្រសើរជាងមនុស្សរាប់ម៉ឺននាក់ប្រសើរមែនទេប្រសើរជាងមនុស្សរាប់ម៉ឺននាក់ដែលមនុស្សនោះឯងមិនមានគុណធម៌មិនមានគុណធម៌ដល់ពងខ្ពស់នោះណាបូករួមរាប់ម៉ឺននាក់ហើយទទួលទានរាប់ខែរាប់ឆ្នាំទៀតព្រមបីប៉ុណ្ណឹងក៏មិនស្មើព្រះអនុរុទ្ធមួយអង្គដែលជាព្រះអរហន្តហើយចង់ដូចជាអាការដែលយើងបានបុជាចំពោះព្រះសម្មាសម្ពុទ្ធនឹងបន់ទៅសម្រាប់នៅលើចេតនាផ្សំជាមួយសេចក្តីជ្រះថ្លាក្នុងគុណព្រះពុទ្ធឯនេះតើបុត្រនឹងច្រើនប្រពន្ធណាទៅមិនចាំបាច់អីច្រើនទៀតណាគ្រាន់តែជ្រះថ្លាជាមួយនឹងព្រះសម្មាសម្ពុទ្ធហើយយើងសម្អាតទីកន្លែងរបស់ព្រះពុទ្ធដោយមានពុទ្ធានុសតិបុត្រនឹងច្រើនណាស់រាប់មិនបានប្រមាណមិនអស់ទេទៀតនឹងគ្រាន់តែរើសសម្រាប់មួយដើម្បីថាឲ្យកន្លែងពុទ្ធស្អាតហើយប្រពយកការជ្រះថ្លាជាធំក្នុងការសម្អាតហ្នឹងណានឹងចឹងដូច្នេះគឺថាទានទាំងឡាយជាកន្លងផ្លូវរបស់ព្រះអរិយដែលជាទានបារមីជាសីលបារមីត្រូវជ្រះថ្លាណាការដែលយើងប្រព្រឹត្តនៅបុណ្យកុសលគឺឈ្មោះតែយើងធ្វើតាមឱវាទព្រះសម្មាសម្ពុទ្ធហើយនឹងឲ្យមានសតិនឹងច្រើនថ្នាក់ទានថ្នាក់សិលថ្នាក់ស្ដាប់ធัวថ្នាក់រៀនធัวទៅសតិអស់នឹងច្រើនច្រើនទៅក៏ជាឧបការៈឲ្យមានសតិថ្នាក់សតិប្រឋានណាអាចសិក្សារូបធัวនិងនាមធัวនឹងមិនដល់ថ្នាក់ល្ងិតពេកទៀតដើម្បីនឹងប្រកាន់រូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងជាទូខ្លួននឹងខ្លាំងពេកនឹងវាមិនល្ងិតដល់តែប៉ុណ្ណឹងពេកណាវាគង់នឹងបានអាចដើម្បីមានស្មារតីចេះពិចារណាភិរិលឹកឃើញថាមិនគួរបើអីដើម្បីនឹងប្រកាន់នៅបញ្ចក្ខន្ធដែលជាសង្ខារធัวនឹងថាជាអញអីសោះហើយនឹងវាអាចមានឱកាសព្យាយាមសិក្សាបន្តបន្តទៅដើម្បីនឹងដាក់ចុះនៅខណ្ឌភិរិយនេះចោលនឹងចឹងទៅហើយបន្តទៅអំពីព្រាមព្រាមទី4ហ្នឹងក៏បានទទួលពាក្យរបស់សិទ្ធិកំណាញ់នឹងដែរថាបើអញ្ចឹងតាព្រាមឯងហ្នឹងទៅអង្គុយក្បែរគ្នាទៅចាំយើងឲ្យបន្តិចដែរដំណាច់នឹងបានពោលនៅគាថាហើយត្រាប់តែព្រាមទី5មកទៀតហ្នឹងអាហ្នឹងចំលើឪហ្នឹងឪបង្កើតបញ្ចសិក្ខាហ្នឹងហើយក៏មកសំដែងវិគាថាដែរវិគាថាហ្នឹងរៀងបែបធ្ងន់បន្តិចថាចេះថាកាលដែលភៀវមកហើយហើយបកគលនោះបរិភោគតែឯងបកគលនោះដូចជាត្រីដែលលេបនុយនឹងផ្លែសន្ទូចដែលមានខ្សែវែងអញ្ចឹងនឹងរៀបបែបធ្ងន់បន្តិចណាទៀតណាលេបនុយដែលគេបិទនឹងផ្លែសន្ទូចដែលមានខ្សែវែងនឹងអញ្ចឹងតែថាខ្សែវែងហ្នឹងដោយចក្តីថាមិនទាន់ដឹងថាជាប់សន្ទូចអីគេទេសប្បាយហែលទៅតាមខ្សែវាវែងហ្នឹងណាដល់ទៅអស់សន្ធឹងខ្សែតាក់ទឹកបានដឹងថាអោអញនឹងអញ្ចឹងឯការដែលប្រគល់សុបាយព្រេចអររីករាយនឹងសម្បត្តិរបស់ខ្លួនដែលស្វែងរកបានមកដោយមិនបានឲ្យទានដល់អ្នកដទៃណាទ្រព្យសម្បត្តិនឹងឈ្មោះថាអត់ប្រយោជន៍ទេសម្ដីតែខ្លួនឯងក៏មិនបានបរិភោគឲ្យស្អែនដូចជាតាព្រាមអីអញ្ចឹងទ្រព្យសម្បត្តិនឹងមានប្រយោជន៍អីមានដូចអត់ហ្នឹងហើយជាប់
នឹងផ្លែសន្ទូចរបស់ព្រានហើយចឹងដូច្នេះណែចំពោះបញ្ចសិក្ខាទេបុត្រនឹងពោលបន្តទៅដូចមុនចឹងខាងក្រោយដូចមុនពីព្រោះពិសេសទៀតខាងក្រោយនឹងដូចមុនគ្រប់ទាំង5អង្គព្រាមនឹងដែលថាណែកោសិយៈសិទ្ធិយើងសូមប្រាប់អ្នកចូលឡើងកាន់ផ្លូវរបស់ព្រះអរិយៈចូលឲ្យទានផងចូលបរិភោគផងព្រោះបកលបរិភោគតែឯងមិនអាចស្វែងរកសេចក្តីសុខបានឡើយគ្រប់ទាំង5ព្រះអង្គពោលដូចគ្នាមែនទេទានកាន់ចង់ណានឹងពីព្រោះពិសេសណាដល់ពេលអញ្ចឹងរួចទៅអញ្ចឹងតាំងគុយក្បែរគ្នាហ្នឹងដែរចាំយើងឲ្យបន្តិចឈប់ឈួរបាំងផ្សែងភ្លើងណាងាកមកត្រឡប់មើលបាយម្ដងភ្នំសន្ទុះទៀតសិនចាំឆ្អិនឯងគុយហ្នឹងហើយគុយទាំងអស់គ្នាហ្នឹងសន្ទុះបែកមើលឡើងអូឆ្អិនហើយអញ្ចឹងអ្នកឯងនាំគ្នាយកស្លឹកឈើមកយើងដាក់ឲ្យតិចណាណឹងត្រៀមទាំង5អង្គហ្នឹងទៀតនៅអង្គុយស្ងៀមមានក្រោកទៅបេះស្លឹកឈើណាលោកតែដៃទៅតាលោកដៃទៅដៃនឹងស្រាប់តែវែងទៅដល់ព្រៃហែមកពីនទៀតហើយទៅបានស្លឹកឈើឡើងធំមកអីសិទ្ធិកំណាញ់ហ្នឹងគាត់មិនអើពើអីនឹងរិទ្ធិរបស់ព្រៀបនឹងដោយសេចក្តីកំណាញ់គ្រប់សង្កត់គាត់ខ្លាំងទៀតអត់ស្ទាន់ភ្ញាក់ផ្អើលអីទេប៉ុណ្ណឹងណាមើលដល់តែប៉ុណ្ណឹងដែលអំណាចបាបគ្រប់សង្កត់ចិត្តខ្លាំងពេកទៅដល់ទៅព្រាមមានរិទ្ធសម្ដែងគុណវិសេសប៉ុណ្ណឹងឲ្យឃើញហើយធ្វើមិនដឹងថាគុណវិសេសហ្នឹងមិនស្មើនឹងណែបាយយ៉ារបស់អញមួយឆ្នាំនេះទេរិទ្ធអីរិទ្ធទៅធ្វើមិនដឹងណាទេអត់មានភ្ញាក់ផ្អើលអីនឹងរិទ្ធតែថាលោកដៃពីនឹងទៅដល់ព្រៃហើយមកពៀននឹងលោកទៅប្រវែងណាមើលផត់ចំដៃមិនទាំងឃើញហ្មងឲ្យស្រាប់តែបានស្លឹកមកឲ្យធំទៅភ្ញាក់ផ្អើលណាស្លឹកធំឯនេះតាហើយចុះយកស្លឹកទៅប៉ិនហ្នឹងមកដៃខ្ញុំមានតែបន្តិចហ្នឹងខ្ញុំដាក់មិនបានណាទៅបេះស្លឹកកគីឬក៏ស្លឹកសង្កែណាឲ្យចោលអាស្លឹកធំហ្នឹងទៅឲ្យទៅបេះស្លឹកកគីប៉ិនណាទៀតស្លឹកកគីតោចតែមួយហ្នឹងឲ្យយកស្លឹកកគីហ្នឹងបានយកស្លឹកកគីស្លឹកសកែអីហ្នឹងដល់បេះស្លឹកកគីនៅក្បែរហ្នឹងមកគ្រាន់តែបេះប៉ាត់មកស្លាប់តែស្លឹកកគីហ្នឹងធំទៀតថាធំប៉ប៉ិនខែលអ្នកចូលកាន់សមរភូមិប៉ប៉ិនហ្នឹងអស់តម្រេះហ្នឹងមិនដឹងថាម៉េចឥឡូវវាស្លឹកកគីហើយប៉ប៉ិនហ្នឹងហើយប៉ុន្តែកោតតែថាគាត់មិនអើពើនឹងរិទ្ធរបស់ព្រាបហ្នឹងចំណងជាកាត់តែព្រាមឯចេះវេទមន្តតែអញ្ចឹងឯងចង់បានបាយច្រើនតែធ្វើអញ្ចឹងទៅនឹងឲ្យធ្វើឲ្យស្លឹកហ្នឹងទៅជាធំទៅចង់បានបាយអញ្ច្រើនបើទៅជាគិតអញ្ចឹងទៅមិនបានដើម្បីនឹងភ្ញាក់ផ្អើលជ្រះថ្លាអីនឹងគុណពិសេសរបស់ព្រាមទេទៀតអញ្ចឹងដាក់ឲ្យដួសមកស្លាប់ព្រាមមកស្លាប់ព្រាដាក់ឯងធំប៉ុណ្ណាធំណាស្រាញ់អញមកស្លាប់ព្រាអីដល់តែដាក់នៅស្លាបព្រាទៅដាក់ទៅតាំងអំពីព្រាមទី1ដល់ព្រាមទី5ទៅមើលទៅបាយនឹងវាមិនស្រកអើក្រាន់បើព្រាមនឹងបើមិនស្រកអញ្ចឹងមានអីអញដាក់ឲ្យហ្នឹងប៉ណ្ណឹងមានបានថែមអីទៀតទេប៉ណ្ណឹងឯងនៅស្លាបព្រាហ្នឹងតែអ្នកបាយអត់អស់ទៀតបាយតែដួសដាក់ប៉ណ្ណឹងហើយនៅប៉ណ្ណឹងមិនស្រកមិនស្រត់អីទៅទេប៉ណ្ណឹងហើយនៅមិនទាន់នឹកជ្រះថ្លានឹងព្រាមទៀតអត់ទាន់ទេរឿងបាបរឿងអកុសលដែលគ្របសង្កត់ចិត្តហ្នឹងខ្លាំងដល់ប៉ុណ្ណឹងណាទៀតធ្ងន់ដល់ប៉ុណ្ណឹងណា
រឿងក្នុងយើងសម័យហ្នឹងក៏មានអញ្ចឹងដែរដែលបាបខ្លាំងគ្រប់សង្កត់ចិត្តហើយមិនអាចឃើញភាពដ៏ប្រសើរឬក៏គុណដ៏ថ្លៃថ្លារបស់លោកអ្នកដ៏មានគុណដោយសីលគុណឬដោយកល្យាណធម៌ទេមិនអាចនឹងបានយល់បានដឹងបានឃើញអីទាំងអស់ប្រហែលតែបាបអកុសលគ្រប់សង្កត់ណាតែរឿងហ្នឹងខ្លាំងណាស់ងងឹតណាស់ធ្ងន់ណាស់បាបអកុសលហ្នឹងយើងគិតមើលដូចជាកូនប្រុសស្រីអីដែលបទុសរាយនឹងមាតាបិតាមិនសត្វធឺហ្នឹងមិនអញ្ចឹងទេរកគុណមាតាបិតាស្មើនឹងព្រះអរហន្តអីស្រាប់តែកូនប្រុសស្រីដែលបាបធ្ងន់គ្រប់សង្កត់មានមើលឃើញគុណហ្នឹងឯណាហ្នឹងហើយយើងគិតមើលតែប៉ុណ្ណឹងបានថាកម្លាំងបាបហ្នឹងខ្លាំងណាស់គួរឲ្យខ្លាចណាស់រហូតដល់តែជេរស្ដីបន្ទោសមាតាបិតារហូតដល់វាយប្រហារម៉ែឪហ្នឹងក៏តែមានដល់តែប៉ុណ្ណឹងយើងគិតមើលរឿងអីហ្នឹងមិនរឿងបាបហើយគុណប្រកបដោយព្រះមេវិហារធัวសពគ្រប់ប្រការមានបានពិចារណាមានបានឃើញអីនឹងសម្លឹងឃើញតែទុះយ៉ាងនេះទុះយ៉ាងនោះទៅវិញហ្នឹងហើយត្រង់រឿងការដែលមាតាបិតាចិញ្ចឹមថាហ្នឹងរឿងម៉ែឪគេត្រូវតែចិញ្ចឹមចឹងឯងបើទៅជាគិតឃើញចឹងទៅវិញណាបដិសេធគុណគឺជាគុណតាមសេចក្តីពិតចឹងចោលអស់ទៅនឹងដែលមិនឃើញគុណហ្នឹងចឹងដូចជាលោកសិទ្ធិកំណាញ់នឹងចឹងហើយត្រង់តែគុណពិសេសរបស់ព្រាមបណ្ណាបណ្ណាគាត់មានបានឃើញគុណហ្នឹងតែគួរឲ្យជ្រះថ្លៃណាគាត់គិតទៅពីរឿងថាអ្នកទាំងអស់ហ្នឹងមកសុំបាយអញនឹងអញវាគ្រាន់បើត្រង់តែមានបាយអ្នកដែលមកសុំហ្នឹងវាមិនដល់អញនឹងគិតអញ្ចឹងណារួចហើយប៉ុណ្ណឹងបានហើយគាត់បែរមកបែរខ្នងដាក់ព្រាមហ្នឹងរៀងបច្ឆិតបន្តិចកាន់ឆ្នាំងដែរហ្នឹងប្រំពិសានឹងឆ្នាំងហ្នឹងមិនបាច់ដួសដាក់ចានដាក់អីទេហើយស្រាប់តែពេលហ្នឹងឯងណាបញ្ចសិក្ខាទេវបុត្រដែលត្រូវជាឪនោះពេលហ្នឹងក៏ស្រាប់តែនិមិត្តធ្វើជាសត្វឆ្កែទាំងសត្វសណ្ដក់មួយឯនោះមិនមើលក្រោយទេណាមកស្លាប់វាម្នាក់ឈប់មើលនិមិត្តជាឆ្កែមកធ្វើជាបន្ទោបង់បស្សាវៈនៅទៅបងដាក់ព្រាមឯណេះទេណាព្រាមឯណេះព្រាមឯណេះយកដៃពាំងស្លឹកកុំឲ្យទឹកនោមហ្នឹងវាចូលទៅត្រូវបាយណាណាធ្វើរៀបចំជាបរិភោគតាមពិតមានបរិភោគអីអាហារទេវតាមានតែចេះអីអត់ទេដល់ទៅពាំងទៅវាខ្ចាយឆ្កែខ្ចាយទឹកនោមឆ្កែនឹងប្រាច់ប្រាច់ទៅវាទៅត្រូវដៃរបស់សិទ្ធិនោះបលាក់ទឹកនោមអស់ងាកមើលស្អីទឹកឈូឈូចោលមកឆ្កែឆ្កែនេះចំតែហ្មងអញ្ចឹងបលាក់ដៃអស់អញ្ចឹងខ្ញុំផ្ញើឆ្នាំងដៃផងខ្ញុំទៅលាងដៃណាទៅលាងដៃតែទៅលាងបែរមកវិញអាឆ្កែមកនោមដាក់ឆ្នាំងដៃឆ្កែឪណាណាកាយឪហើយនឹងប្រមានកូនអានឹងនៅលើឪខ្លាំងប្រមានកូនហើយណាណីម្ដងធ្វើជាឆ្កែនោមដាក់ឆ្នាំងបាយហ្មងឯនោះឃើញឆ្កែនោះហេហោយ៉ាងណាចាប់បានតែមងដេញឆ្កែគ្រាន់តែគេចមកផ្លេតស្រាប់តែទៅជាធំបបិនសេះទៀតឆ្កែឪនឹងប៉ិនសេះដេញសិទ្ធិនឹងវិញតែនឹងខ្លាចរត់ឆ្វែលចុះឆ្វែលឡើងមកសុំឲ្យតាព្រាមនឹងជួយក្រណមរតាព្រាមនឹងជួយព្រឹបស្រាប់តែតាព្រាមនឹងបាត់ពីកន្លែងអង្គុយទៅនៅកណ្ដាលអាកាសទាំងអស់តែនៅកណ្ដាលអាកាសក្នុងភេទជាទេវតាឈប់នៅជាព្រាមហ្នឹងប៉ណ្ណឹងបានញើជើងហ្នឹង
ញើជើងខ្លាចឆ្កែឲ្យស្វែងរកទីពឹងនឹងចឹងឲ្យសុំបងប្អូនឲ្យជួយឲ្យឆ្កែលោកតាព្រៀមឯងនឹងខ្ញុំខ្លាចណាបញ្ចេញចង្គមម្ដងពើខ្មៅម្ដងពើក្រហមម្ដងពើដាងឲ្យឆ្កែនឹងមិនក៏ប្រកែអញ្ចឹងម្ដងតូចម្ដងធំរៀបរាប់សពគ្រប់ទៅហើយក្នុងពេលហ្នឹងក៏បានសួរថាចុះលោកហ្នឹងជាអីនៅជាព្រៀមមនុស្សធម្មតាអីហើយចេះវេទមន្តផ្សេងភេទទៅជាអញ្ចឹងឬក៏មិនមែនជាមនុស្សទេសាកសួរទៅបានព្រះអិនដែលជាព្រះបរមពុរិស័ទហ្នឹងរៀបរាប់ថាការដែលយើងមកនេះមិនមែនមកចង់បរិភោគតាយះរបស់អ្នកទេគឺមកចង់ទូមានអ្នកចង់រំលឹកអ្នកព្រោះថាអ្នកក៏មិនមែនជាអ្នកដតីដែរក៏គឺជាញាតិរបស់យើងហ្នឹងអញ្ចឹងបានប្រាប់ថាព្រះអង្គហ្នឹងគឺជាអ្នកណាតែហើយចាំតៈទេវបតសរិយៈទេវបតមេត្តលៃទេវបតហើយឆ្កែហ្នឹងមិនគឺអ្នកណាគឺជាបិតារបស់អ្នកហ្នឹងណាហ្នឹងអញ្ចឹងរៀបរាប់អញ្ចឹងទៅបានសាកសួរថាអញ្ចឹងការដែលលោកទាំងអស់ដែលបានជាទេវតាអញ្ចឹងដោយសារការដែលធ្វើទៀតហ្នឹងពិតមែនឬបានជាព្រះបរមពុរិស័ទហ្នឹងថាក្នុងការដែលអ្នកមានសេចក្តីកំណាញ់កាត់នៅវងតកូលក្នុងការធ្វើទៀនរបស់យើងណាយើងដឹងថាអ្នកនឹងទៅកាន់នរកជាពំខានដែរប្រហែលដូច្នេះបានជាយើងមកទូមានអ្នកសូមឲ្យអ្នកនឹងឯងសាងនៅរោងទៀនឡើងវិញហើយឲ្យទៀនដល់អ្នកកំសត់ទូរគាត់ឡើងក្នុងពេលនោះឯងបានលោកសិទ្ធិនឹងគាត់ចាប់បដញ្ញាពីពេលនឹងមកថាបបិទ្ធលោកម្ចាស់គ្រប់ព្រះអង្គហើយចាប់តាំងពីថ្ងៃនេះទៅខ្ញុំដឹងខ្លួនហើយខ្ញុំនឹងទៅក្រាបទូលដល់ព្រះរាជាដើម្បីខ្ញុំនឹងធ្វើទៀនខ្ញុំកាលណាបើមិនបានធ្វើទៀនទេខ្ញុំមិនបរិភោគខ្លួនឯងឡើយសូម្បីតែទឹកក៏ខ្ញុំមិនផឹកដែរកាលតែខ្ញុំធ្វើនៅទ្រព្យសម្បត្តិនោះសំគូដល់កាលហើយខ្ញុំនឹងបួសពំខានឡើយរួចចឹងទៅបានព្រះបរមពុរិស័ទជាដើមទូមានលោកសិទ្ធិនឹងឲ្យលះបង់នៅការយល់ខុសនៅសេចក្តីកំណាញ់នឹងអស់ហើយក៏បានទៅកាន់កន្លែងដើមទៅនឹងបានសិទ្ធិគាត់ត្រឡប់មកវិញក្រាបទូលព្រះរាជាសាងរោងទៀនធ្វើទៀនទៀនសំគូពេញចិត្តពេញស្លាមគាត់ហើយកាត់ចេញមកបួសជាតបោះទៀតនឹងកោសិយៈតបោះនឹងបោះប្រព្រឹត្តនៅធួអញ្ចឹងទៅមិនបានសម្រេចឈានសម្រេចអីទេមានតំណារៀបរាប់ថាក្នុងកាលនោះមានតបោះមួយអង្គទៀតគឺនេរតៈតបោះបានដល់ព្រះសិរីបុត្រទៀតក្នុងកាលនោះបោះជាតបោះមានរិទ្ធមានអភិញ្ញាក្រោយអំពីការដែលឆាន់នៅចង្ហាន់មានផ្លែឈើជាដើមនឹងរួចហើយទៅសម្រាកនៅឋានតាវតំទៅសម្រាកក្នុងកាលនោះបានផ្កាមួយធំណាយមកម្មធ្វើជាឆាប់ព្រះតបោះណាទៀតហើយកូនរបស់ព្រះអិនណាកូនរបស់ព្រះអិនដែលជាព្រះបរមពុរិស័ទនឹងមានកូនស្រី4អង្គ1គឺនាងអាសា2គឺនាងសេរី3គឺនាងសធា4គឺនាងហិរីនឹង4អង្គនឹងទេពធីតានឹងចេញទៅកំសាន្តសួនអត់ឈៀនជួបនឹងព្រះតបោះឆ្លាញ់ផ្កានឹងដែរផ្កាជាទេពនឹងសុំព្រះតបោះព្រះតបោះថាបើនាងណាប្រសើរជាងគេយើងនឹងឲ្យផ្កានឹងដល់នាង
ហើយនាងទាំង4ហ្នឹងមិនហ៊ានជ្រើសរើសខ្លួនឯងទេថាសូមឲ្យលោកម្ចាស់ហ្នឹងតែងតាំងមកចុះតែព្រោះខ្ញុំហ្នឹងណាមួយសរសើរជាងគេព្រះតបថាទេយើងមិនពោលនៅពាក្យដែលនាំឲ្យអ្នកទាំងឡាយឆ្លោះតោះតែងគ្នាឡើយព្រោះបើយើងជ្រើសរើសនាងហើយនាងនឹងមានការចរណែនគ្នាហើយនឹងតោះតែងគ្នាពំខានដូច្នេះនាងចូលទៅសួរបិតារបស់នាងចុះតើនាងណាគ្រាន់បើជាងគេនាងទាំង4ហ្នឹងត្រឡប់មកសួរបិតាវិញបិតាដើម្បីនឹងបញ្ជាក់សេចក្តីនេះក៏បានឲ្យមេត្តល័យទេវបុត្រនឹងឯងយួរនៅសធាភុជនទាំងដែលជាអាហារទឹកនឹងឯងទៅប្រគេនដល់តបោះកោសិយៈតបោះនោះដែលទៅតែបុះហើយថ្មីថ្មីនោះណាដែលទៅតែឆប់កំណាញ់ហ្នឹងហើយឲ្យកូនស្រីទាំង4នឹងឯងទៅពោលធัวទៅពោលពាក្យជាធัวដល់តបោះហ្នឹងនឹងហើយបាទតបោះនឹងឯងពេញចិត្តនាងណាគឺថាមុខតែមានការប្រទានឲ្យនៅសធាភោជនហ្នឹងដល់នាងនឹងមុនហើយទៅបរិភោគព្រោះមិនអាចដើម្បីនឹងបរិភោគដោយមិនបានឲ្យទានសិនទេនឹងក្នុងកាលនោះមេតលីទេវបុត្រក៏បាននាំយកនៅសធាភោជនហ្នឹងមកក្នុងកាលនោះមិនបានបរិភោគឡើយព្រោះមិនទាន់បានឲ្យទានក៏បាននាងទាំង4នឹងឯងទៅឈរនៅជុំវិញព្រះតបទាំង4ទិសក្នុងកាលដែលបានពោលនៅគាថាហើយគណាទៀនខ្ញុំគណៈខ្ញុំបាទរៀបរាប់បញ្ចប់សេចក្តីនៅក្នុងសុធាភោជនៈជាដកក្នុងកាលនោះនាងហិរិនេះឯងដែលបានមកជាព្រះនាងអបលវណ្ណាភិរិណាទៀននាងហិរិហ្នឹងហិរិហ្នឹងគឺបានដល់ការខ្មាស់ខ្វើមបាបហ្នឹងទេពធីតាកូនព្រះបរមពោធិសត្វជាព្រះអិនក្នុងកាលនោះព្រះអិនជាព្រះបរមពោធិសត្វហ្នឹងមានកូនស្រី4ហ្នឹងព្រះតបហ្នឹងបានពេញចិត្តនឹងពាក្យរបស់ទេពធីតាឈ្មោះហិរិនឹងបានប្រទាននៅសធាភោជនឲ្យនាងនឹងនាងទាំង3នឹងបានបណ្ដេញឲ្យជៀសចេញអស់ដោយមិនពេញចិត្តនឹងពាក្យសម្ដីអ្នកទាំង3មុនទេនឹងចឹងនៅតែនាងហិរិនឹងមួយពេញចិត្តក៏បានប្រទាននៅសធាភោជនឲ្យហើយក៏បានបរិភោគនៅអាហារជាតិទឹកទាំងនឹងក្នុងការនោះឯងការប្រព្រឹត្តនៅតបៈធัวរបស់កោសិយៈតបោះនឹងឯងក្រោយអំពីចុតិមកក៏បានដកកើតនៅក្នុងឋានតាវតឹងក្នុងកាលដែលព្រះអិនបានប្រទាននៅនាងហិរិនេះឯងឲ្យជាអគ្គមហេសីទាំងនឹងនាងហិរិជាអបលវណ្ណាហ្នឹងបានជាអគ្គមហេសីនៃទេវបុត្រដែលជាកោសិយៈសិទ្ធិហ្នឹងអញ្ចឹងសពគ្រប់ទៅព្រះអង្គក៏បានប្រជុំជាដោះដូចដែលខ្ញុំតាខ្ញុំបាទបានប្រគេននិងជម្រាបហើយគឺណាកោសិយៈតបោះហ្នឹងក្នុងកាលនោះគឺបានមកជាភិក្ខុដែលមានប្រកដីដោយការធ្វើទៀនមានសារានិយធัวឲ្យទៀនណាបើមិនបានឲ្យទៀនដល់បរិគ្គាអកទេថាលោកមិនឆាំខ្លួនឯងទៀតសំបីតែទឹកមិនឆាំផងឲ្យមានពេលខ្លះឲ្យនឹងឲ្យតតែអស់នឹងប្រកដីលោកអញ្ចឹងជាប់ឧបនិស័យមកណាទៀតរឿងទាំងអស់នឹងបានថារឿងឧបនិស្ស័យទេមិនមែននៅលើមនុស្សសត្វបុគ្គលណាឡើយគឺជាឧបនិស្ស័យនៃចិត្តចេតសិកនឹងឯងទៀតកូនណាទៀតហើយចំពោះនាងហិរិទេពធីតាបានមកជាព្រះនាងឧបលវណ្ណាភិរិនឹងហើយចំពោះបញ្ចសិក្ខាទេវបុត្របានមកជាព្រះអនុរុទ្ធមេតលីទេវបុត្របានមកជាព្រះអនន្តសរិយៈទេវបុត្របានជាព្រះមហាកស្សបៈចន្ទនៈទេវបុត្រនឹងបានមកជាព្រះមហាមោគលាននិរតៈតបោះបានមកជាព្រះសិរីបុត្រចំណែកព្រះអិនព្រះបរមពុរិស័ទក៏គឺយើងតថាគតនេះឯងនឹង
នេះគឺកណាព្រះម្ចាស់ក៏បីបានជ្រាបនៅសធាភោជនៈជាដកដែលមានសម្ដែងអំពីទេវបុត្រទាំងគឺទេវបុត្រដែលនៅនឹងពិភពនៃឋានប្រច័ន្ទដែលយើងមើលឃើញសព្វថ្ងៃនឹងព្រះអាទិត្យនឹងដែលមនុស្សមិនអាចរស់នៅបានប៉ុន្តែថាកម្មបានរៀបចំឲ្យមានជាទេវតាជាទេវបុត្រអាស្រ័យនៅបានប៉ុន្តែសំដីមនុស្សដែលបានទៅដល់ឋានប្រច័ន្ទមិនអាចមើលឃើញទេវតាបានពីព្រោះភ្នែកសាច់ជាធម្មតាមិនអាចតែបែងតែភ្នែកសាច់នឹងអាចមើលឃើញអ្វីសពគ្រប់បានដោយទេពចក្ខុទេព្រោះថារឿងទេពចក្ខុជាអភិញ្ញាពិតជាប្រសើរជាងវិសេសជាងភ្នែកធម្មតា